អូសាឡុងសាឡុងពីណាគេសាឡុង ស្លងប៉ាគាត់ទិញគាត់កំង ឡុងប៉ាហ៎ ចា អូពុកតុនអត់ពុក ពុកទុន តុនហ៎ ទុនខ្លាំង អង្គុយបានទេ អង្គុយបានបានអង្គុយឲ្យភៀងអង្គុយតាទិញឲ្យភៀងអង្គុយ អូហើយចេកមែន ចា ចេកប៉ាជាអី អិចធម្មតា ទីយុម៉ានណាឡើយ អឺកិច្ចជាអាយុកូរ៉េ22កិច្ចជាអាយុខ្មែរ21 អូតាលុមានអាយុកូរ៉េអាយុខ្មែរទេណា ចាពីព្រោះនៅកូរ៉េកើតមកដល់តែមួយឆ្នាំគឺគិតថាមួយឆ្នាំ និយាយរួមទៅបើបើមានអ៊ីនមកអញ្ចឹងដូចនៅមួយទេវតាអញ្ចឹងគាត់តែអ៊ីចេញទៅដូចដូចមានព្រីញីឈ្មោលនោះ អញអស់និយាយមក អីអញ្ចឹងអានោះហ្នឹងបីសាច់ទាំងពីរនៅអត់ហ្នឹងថ្ងៃនេះ អីសាច់ទាំងពីរនេះណាគេ បីសាច់ទាំងពីរបីសាច់ញីឈ្មោលនោះ តែខ្ញុំមានបីសាច់មកពីណា អូចុះប៉ាម៉ាក់ប៉ាតណៃម៉ាក់ប៉ា អូគាត់កំពុងធ្វើការងារ ទៅការងារ ចា អេចុះផ្ទះនេះផ្ទះពីណាគេអី អផ្ទះម៉ាក់ប៉ា ផ្ទះម៉ាក់ប៉ា ចា ចុះផ្ទះពូនោះណា ផ្ទះពូណាផ្ទះពូណា អូចុះអនាគតផ្ទះហ្នឹងផ្ទះពីណាគេ អឺបើម៉ាក់ប៉ាឲ្យខ្ញុំផ្ទះខ្ញុំហ្នឹង អូចុះបើផ្ទះនេះអឺអ្នកណាបានអ៊ីអ៊ីគឺទៅជាមិនទៅ ទៅជាផ្ទះគាត់ដែរ ផ្ទះគាត់ដែរហ៎ ចា អូហើយខាងក្នុងចូលបានអត់ ចូលបានចូលបាន ចូលបានណាអូតំណើបណាអូមានសិនជាទៀត មាន អូសាឡុងសាឡុងពីណាគេសាឡុង ស្លងប៉ាគាត់ទិញគាត់កំង ឡុងប៉ាហ៎ ចា អូពុកតុនអត់ពុក ពុកទុន តុនហ៎ ទុនខ្លាំង អង្គុយបានទេ អង្គុយបានបានអង្គុយឲ្យភៀងអង្គុយតាទិញឲ្យភៀងអង្គុយ អូហើយចេកមែន ចា ចេកប៉ាជាអី អិចធម្មតា នេះចេកប៉ាឯង អត់ទេទេពូពូអត់ទិញមក អូមកចេកប៉ាអញ្ចឹងណាហើយចេកចិត្តញ៉ាំចេកហ៎ អត់សូវផ្អែមពេក អត់ពេកហ៎ ខ្ញុំចូលចិត្តញ៉ាំម្ជូរ ញ៉ាំជូរជូរតឡងអត់ចិត្តញ៉ាំហ៎ អត់ អូអឺទីយុម៉ានណាឡើយ អឺកិច្ចជាអាយុកូរ៉េ22កិច្ចជាអាយុខ្មែរ21 អូមានអាយុកូរ៉េអាយុខ្មែរទេណា ចាពីព្រោះនៅកូរ៉េកើតមកដល់តែមួយឆ្នាំគេគិតថាមួយឆ្នាំអញ្ចឹងគិតខុសពីប្រទេសផ្សេង អូចុះអ៊ីមានកម្រងស្លាប់នៅខ្មែរឬក៏នៅនៅកូរ៉េ ស្លាប់ ហ្នឹងហើយចាស់ទៅពេលចាស់ទៅអស់ជីវិតទៅ ខ្ញុំស្លាប់នៅប្រទេសណាក៏បាន ប្រទេសណាក៏បាន ចា អូហើយស្ងាត់ចឹងអ៊ីអ៊ីចូលចិត្តធ្វើអីគេទៅពេលពេលស្ងាត់ចឹង ដើរហាត់ប្រាណ ចូលចិត្តកោះខ្យល់អត់ មិនកោះខ្យល់ទេកោះខ្យល់ ហ៎ កោះខ្យល់ដើរកោះខ្យល់យល់អត់ ដែរកោះខ្យល់ អត់ទេពេលយើងពេលយប់អីយើងដើរអើយអីគេខ្យល់បក់មកយើងដើរកោះខ្យល់ដើរពេលយប់ អូ ខ្ញុំអត់ខ្ញុំរនពាក្យនឹងអត់ឃើញ អូពាក្យហ្នឹងអូ ចេះតែនិយាយ អត់អីទេចឹងហើយនិយាយរួមទៅអនាគតទៅផ្ទះនេះបើបើមានអ៊ីនមកចឹងដូចនៅមួយទេវតាចឹងគាត់តែអ៊ីចេញទៅដូចដូចមានព្រីញីឈ្មោលនោះ តែខ្ញុំមានព្រីញីឈ្មោះទេ ទៀតហើយអញអើយតែបានផ្ទះបាញ់អត់ត្រូវមែន អស់បារម្ភរឿងបញ្ហាស្អុយមាត់គេសុំបាយទៀតទៅនេះណែថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីមានពីរជម្រើសថ្នាំដុសធ្មេញយិនសិនខ្មៅនិងថ្នាំដុសធ្មេញទឹកឃ្មុំអាចប្រើប្រាស់បានទូទៅទាំងយុវចាស់និងយុវវ័យហើយមួយទៀតបងប្អូនអរគ្នាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអាចប្រើប្រាស់ចន្លោះពី3ខែរហូតដល់5ខែវ៉ាវអស្ចារ្យមែនទែនអូភ្លេចប្រាប់បងប្អូនអរគ្នាក្រុមហ៊ុនក៏មានទទួលតំណាងចែកចាយក៏ដូចជាលក់ដុំនិងលក់រាយផងដែរសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook ឬក៏លេខទូរស័ព្ទខាងក្រោមនេះបាន។